បាទតោះឥឡូវយើងបន្តលំហាត់បាទមួយទៀតបាទលំហាត់ទី2បាទក្នុងមេរៀនបាទកាបូនត្រង់ចំណុចកាបូណាតបន្តទៀតបាទឥឡូវយើងអានលំហាត់ទាំងអស់គ្នាគេថាគេយកកាល់ស្យូមកាបូណាតបាទប្រតិកម្មជាមួយនឹងអាស៊ីតក្លរីត្រិកបាទតែគេអត់ប្រាប់យើងថាយើងទទួលបានអីគេទេបាទសំណួរកគេឲ្យយើងសរសេរសមីការខគេថាប្រសិនបើនេះយើងយកកាល់ស្យូមកាបូណាតនេះបើមានម៉ាស់5ក្រាមមកធ្វើប្រតិកម្មគេឲ្យយើងគណនាមាត្រនៃឧស្ម័នកាបូនឌីអុកស៊ីតដែលកកើតនៅសីតុណ្ហភាពបន្ទប់បាទអញ្ចឹងតោះឥឡូវបាទអាកន្លែងនេះគឺបាទសមាសធាតុកាបូណាតបាទកាល់ស្យូមកាបូណាតបាទមកប្រតិកម្មជាមួយនឹងសមាសធាតុអាស៊ីតអញ្ចឹងបើសិនជាយើងបាទមើលទៅឡានខាងលើវិញបាទនេះសមាសធាតុកាបូណាតបាទប្រតិកម្មអាស៊ីតបានទៅជា solution អំបិលបូកជាមួយកាបូនឌីអុកស៊ីតបូកនឹងបាទបូកនឹងទឹកបាទ solution អំបិលតោះឥឡូវយើងបន្តមកបាទយើងបន្តមកនេះអញ្ចឹងនេះកាល់ស្យូមកាបូណាតបាទប្រតិកម្មជាមួយនឹងអាស៊ីតក្លរីត្រិកជាទទួលបាននេះកាល់ស្យូមក្លរូបាទអានេះគឺជា solution អំបិលបាទប្រតិកម្មបាទបូកជាមួយនៃគេបាទបូកជាមួយនឹងអានេះមិនមែនមានមិនមានន័យថាប្រតិកម្មទេអានេះគឺមានន័យថាវាជាផលិតផលបាទជាមួយនឹងអីគេអូស្មန်កាបូនឌីអុកស៊ីតបាទនិងនឹងទឹកបាទ OK ឥឡូវមែនតើទៅថ្នាក់ទី9ហើយបាទយើងចេះបាទចេះទៅសេបាទហើយនឹងចេះអឺថ្លឹងសមីការហើយបាទអញ្ចឹងអត់ហត់និយាយអីទៀតទេប៉ុន្តែចំណុចដែលលោកគ្រូចង់លើកឡើងគឺពាក់ព័ន្ធទៅនឹង1ម៉ូលនេះបាទតើ1ម៉ូលហ្នឹងមានន័យថាម៉េច1ម៉ូលហ្នឹងមានន័យថាម៉េចឥឡូវបាទឥឡូវកាលណាដែលយើងនិយាយពីមុខ1ម៉ូលអញ្ចឹងឥឡូវយើងត្រូវស្គាល់សិនបាទថាស្អីជាជាម៉ូលបាទ n បាទ n គេអានថាគេអានថាម៉ូលបាទ n គេអានថាម៉ូលបាទអញ្ចឹង1ម៉ូលកាលណាយើងនិយាយ1ម៉ូលយើងសម័យទៅលើមួយស្បោងស្អីមួយបាទមួយស្បោងស្អីមួយបាទមួយស្បោងស្អីមួយហ្នឹងមានផ្ទុកបាទមានផ្ទុកម៉ូលេគុលជាច្រើនបាទម៉ូលេគុលបាទគ្នាយើងបាទមានផ្ទុកអណ្ដុំអាតូមជាច្រើនបាទម៉ូលេគុលជាច្រើនបាទម៉ូលេគុលជាច្រើនដែលម៉ូលេគុលហ្នឹងចំនួនរហូតដល់6.23បាទអូច្រឡំបាទ sorry បាទ6.023គុណនឹង10សេគុណ23ម៉ូលេគុលបាទម៉ូលេគុលបាទម៉ូលេគុល OK អាហ្នឹងគឺជា1ម៉ូលមានន័យថាមួយស្បោងនៃស្អីមួយគឺស្មើប៉ុណ្ណឹងម៉ូលេគុលឧទាហរណ៍ឧទាហរណ៍មួយស្បោងបាទមួយស្បោងនៃបាទមួយស្បោងឬមួយម៉ូលនៃគេនៃកាល់ស្យូមកាបូណាតគឺស្មើនឹងអីគេគឺស្មើនឹងម៉ូលេគុលបាទគឺស្មើនឹងម៉ូលេគុលកាល់ស្យូមកាបូណាតហ្នឹងចំនួន6.023គុណនឹង10សេគុណ23ម៉ូលេគុលបាទម៉ូលេគុលនៃកាបូណាតហ្នឹងបាទម៉ូលេគុលនៃកាបូណាតហ្នឹងបាទអាហ្នឹងគឺជាបាទគឺជាចំនួនម៉ូលបាទចំនួនម៉ូល1ម៉ូលគឺស្មើនឹងប៉ុណ្ណឹងម៉ូលេគុលអានេះម៉ូលហ្នឹងយើងបាទ1ម៉ូលចោះចំណែកឯបាទចំណែកឯគេចំណែកឯម៉ាស់ម៉ូលេគុលវិញយើងតាំងតែអក្សរ M កាលថ្នាក់ទី8យើងបានរៀនណាបាទគណនាម៉ាស់ម៉ូលេគុលគណនាម៉ាស់ម៉ូលេគុលហ្នឹងមានន័យថាម៉េចទៅបាទចំនួនម៉ាស់ម៉ូលេគុលហ្នឹងគឺជាចំនួនម៉ាស់នៃអាម៉ូលេគុលសរុបនៅក្នុងហ្នឹងតើម៉ូលេគុលសរុបក្នុងហ្នឹងមានមានម៉ាស់ប្រមាណបាទមានម៉ាស់ប្រមាណមានម៉ាស់ប្រមាណអញ្ចឹងដើម្បីយើងអាចរាប់បានគឺយើងបាទគណនាតាមបាទថ្នាក់ទី8បាទគណនាម៉ាស់ម៉ូលេគុលគឺយើងយកម៉ាស់អាតូមបូកចូលគ្នាបាទអញ្ចឹងឧទាហរណ៍បាទឧទាហរណ៍កាល់ស្យូមកាបូណាតមួយបាទកាល់ស្យូមកាបូណាតនេះមួយបាទយើងមានកាល់ស្យូមបាទមានកាល់ស្យូមមានម៉ាស់អាតូម40បាទកាបូនមានម៉ាស់អាតូម12បាទអូកស៊ីសែនមានម៉ាស់អាតូម16ប៉ុន្តែដោយសារវាមានជើង3បាទឬក៏សន្ទុះ3អញ្ចឹងយើងដាក់16គុណនឹងគុណនឹង3អញ្ចឹងបើពេលយើងគណនាហើយគឺយើងទទួលបាន100ក្រាមបាទ100ក្រាមនៅក្នុង1ម៉ូលបាទតោះណា100ក្រាមក្នុង1ម៉ូលមានថាមកក្នុងមួយស្បោងមានម៉ាស់បាទម៉ាស់ម៉ូលេគុលរបស់វាហ្នឹងគឺ100 100ក្រាមបាទយល់ទេណាបាទអញ្ចឹងអាហ្នឹងគឺជាម៉ាស់បាទគឺជាអីគឺជាម៉ាស់ម៉ូលេគុលម៉ាស់ម៉ូលេគុល បាទម៉ាស់ម៉ូលេគុលតោះអញ្ចឹងគឺយើងយល់ហើយណាចុះអក្សរ M តូចវិញបាទអក្សរ M តូច M តូចគឺជាម៉ាស់នៃអង្គធាតុដែលគេយកមកប្រើឧទាហរណ៍ក្នុងលំហាត់នេះគេយក5ក្រាមយកមកយកមកប្រើបាទបាទអញ្ចឹងប៉ុណ្ណឹងប៉ុណ្ណឹងបាទអញ្ចឹងអឺគ្នាយើងអាច note អាចទុកកត់ត្រាអីខ្លួនឯងបានតោះឥឡូវយើងបន្តទៀតអឺក្នុងសម័យកាលនេះប៉ុណ្ណឹងបានហើយបាទយើងមិនបាច់ថ្លឹងអីទៀតទេព្រោះអីយើងចេះហើយ OK អញ្ចឹងឥឡូវយើងមកកណនាគេឲ្យយើងកណនាមៀតនៃឧស្ម័ននេះគេឲ្យយើងកណនាមៀតនៃឧស្ម័នកាបូនឌីអុកស៊ីតបាទមៀតនៃឧស្ម័នកាបូនឌីអុកស៊ីតបាទតើយើងអាចកណនាមៀតដោយវិធីណាខ្លះបាទការកណនាមៀតដោយវិធីណាខ្លះអញ្ចឹងយើងមានវិធី2បាទទី2ទី1យើងអាចរកតាម C ស្មើបាទ N លើ V បាទអានេះកំហាប់ជាម៉ូលបាទប៉ុន្តែដោយសារក្នុងលំហាត់នេះគឺអត់ប្រាប់កំហាប់ទេអញ្ចឹងគឺយើងរកតាមនឹងអត់បានទេមានវិធីមួយទៀតបាទវិធីមួយទៀតបាទគឺជាវិធីដែលគេរកតាមបាទរកតាមម៉ូលបាទតើគេរកតាមម៉ូលបែបណាឥឡូវលោកគ្រូបាទនឹងប្រាប់បាទទី1គឺយើងរកម៉ូលឲ្យឃើញសិនបាទទី1យើងរកម៉ូលឲ្យឃើញសិនហើយទី2គឺយើងបំបែកចំនួនម៉ូលហ្នឹងទៅជាបាទទៅជាមៀតរបស់វាដល់យើងដឹងហើយថា1ម៉ូលនៃឧស្ម័នគឺស្មើនឹង24ដេស៊ីម៉ែត្រ24ដេស៊ីម៉ែត្រគីបនេះនេះនេះ1ម៉ូលនៃឧស្ម័នស្មើ24ដេស៊ីម៉ែត្រគីបអញ្ចឹងយើងអាចបំលែងពីម៉ូលទៅជាមៀតទៅជាមៀតបានប៉ុន្តែដើម្បីបំលែងម៉ូលទៅមៀតហ្នឹងគឺយើងទៅរកចំនួនម៉ូលសិនបាទបាទតោះណាតោះឥឡូវ OK ឥឡូវយើងលំហាត់នេះគេប្រាប់ម៉ាស់នៃគេម៉ាស់នៃកាល់ស្យូមកាបូណាតតែគេអត់ប្រាប់ម៉ាស់នៃគេកាបូនឌីអុកស៊ីតទេអញ្ចឹងយើងអត់អាចរកតាមម៉ាស់នៃកាបូនឌីអុកស៊ីតបានទេអញ្ចឹងគឺគេឲ្យយើងបាទកណនាបាទចំនួនម៉ូលបាទនៃកាល់ស្យូមកាបូណាតមកកណនាហ្នឹងមកតាមរូបមន្តបាទ n ស្មើ m តូចលើបាទ m ធំបាទចំនួនម៉ូលស្មើម៉ាស់អង្គធាតុលើម៉ាស់ម៉ូលេគុលបាទអញ្ចឹងយើងទាញរកមកបាទយើងឃើញថាអីគេបាទចំនួនម៉ូលនៃកាល់ស្យូមកាបូណាតស្មើនឹងម៉ាស់នៃអង្គធាតុដែលគេឲ្យមកគឺ5ក្រាមបាទលើ100ក្រាមក្នុង1ម៉ូលអញ្ចឹងគឺស្មើនឹង 0.05 បាទ 0.05 ម៉ូលអញ្ចឹងឥឡូវអឺនៅក្នុងសមាមាត្រនេះដោយសារឡើងវិញដោយសារតែគេអត់បានប្រាប់អីគេគេអត់បានប្រាប់ម៉ាស់នៃបាទកាបូនឌីអុកស៊ីតទេអញ្ចឹងយើងមានតែរកបាទមានអឺកាលណាដែលគេអត់បានប្រាប់ម៉ាស់កាបូនឌីអុកស៊ីតអញ្ចឹងយើងអាចរកចំនួនម៉ូលនៃកាបូនឌីអុកស៊ីតបានទេប៉ុន្តែយើងអាចរកបានតាមធាតុដទៃទៀតបាទដោយការសមាមាត្រអញ្ចឹងមិញយើងរកតាមកាល់ស្យូមបាទកាបូណាតរួចណាបាទរកតាមកាល់ស្យូមកាបូណាតហើយអញ្ចឹងយើងឃើញថាវាអឺចំនួនម៉ូលនៃកាល់ស្យូមកាបូណាតហ្នឹងគឺគេស្មើ 0.05 បាទ 0.05 ម៉ូលអញ្ចឹងបន្ទាប់ពីហ្នឹងយើងធ្វើការសមាមាត្ររវាងកាល់ស្យូមកាបូណាតនិងបាទអឺឧស្ម័នកាបូនឌីអុកស៊ីតមកអញ្ចឹងមកយើងសមាមាត្របើយើងឲ្យ1ម៉ូលនៃកាល់ស្យូមកាបូណាតអឺស្មើ1ម៉ូលនៃកាបូនឌីអុកស៊ីតនោះយើងទទួលបាននៃគេ 0.05 ម៉ូលដោយសារចំនួនម៉ូលដែលយើងរកបានមានតែ 0.05 ទេណាបាទ 0.05 ម៉ូលនៃកាល់ស្យូមកាបូណាតគឺស្មើនឹង 0.05 ម៉ូលនៃបាទកាបូនឌីអុកស៊ីតបាទអញ្ចឹងមកដល់ដំណាក់កាលនេះគឺយើងបំបែកពីគេពីម៉ូលទៅមៀតណាតោះឥឡូវបំបែកពីម៉ូលទៅមៀតបាទបំបែកពីម៉ូលទៅមៀតអញ្ចឹង1ម៉ូលនៃឧស្ម័នស្មើ24ដេស៊ីម៉ែត្រគីបចុះ 0.05 ម៉ូលនៃឧស្ម័នវិញអញ្ចឹងយើងយក 0.05 ម៉ូលគុណនឹង24គឺស្មើនឹង 1.2 ដេស៊ីម៉ែត្រដេស៊ីម៉ែត្រគីបដូចនេះមៀតនៃឧស្ម័នកាបូនឌីអុកស៊ីតគឺ 0.05 ម៉ូលបាទអឺ 0.05 ម៉ូលគឺ 1.2 ដេស៊ីម៉ែត្របាទដេស៊ីម៉ែត្រគីបបាទអញ្ចឹងលំហាត់របស់យើងគឺបាទ slash ប៉ុណ្្នឹងសិនបាទឥឡូវគ្នាយើងអាចស្កប់ឬក៏អីដើម្បីយើងអាចកត់ត្រាទុកបានបាទ។